ទស្សនិកជនជាទីមេត្រីពពំទៅនឹងព័ត៌មានកលាន្ត្រជាតិក្នុងនោះកីឡាករសិញ្ញាចិត្តហូឡង់ Max Verstappen បានឈ្នះការប្រកួតប្រណាំងរថយន្ត Formula 1កម្រិត Grand Prix ដែលការប្រកួតបានធ្វើឡើងនៅទឹកដីហូឡង់នាកាលវិតិដោយក្រេនហ្វ្រីតឆ្នាំ2021កីឡាករ Max Verstappen ដែលជាកីឡាករប្រណាំងរថយន្ត Formula 1ដែលបោកឲ្យក្រុម Red Bull នៅពេលនេះបានក្លាយជាម្ចាស់ជើងឯកក្នុងពីររង្វាន់ដោយ Grand Prix ឆ្នាំ2021 ដែលព្រឹត្តិការណ៍នេះធ្វើឡើងនៅប្រទេសហូឡង់ដែលលេខ2បានទៅលើក ලා ករ Lewis Hamilton និងលេខ3បានទៅលើក ලා ករ Valtteri Bottas នេះបើយោងតាមកេតតម្ពួ BBC បានចេញផ្សាយនាថ្ងៃទី6ខែកញ្ញាឆ្នាំ2021ការប្រកួតបានបញ្ចប់កាលពីថ្ងៃទី5ខែកញ្ញានេះដែលជាព្រឹត្តិការណ៍ប្រណាំងរថយន្តកម្រិត Formula 1 2021ដែលក ලා ករសញ្ជាតិហូឡង់ Max Verstappen ធ្វើបាននៅក្នុងដណ្ដើម បានជើងឯកចំនួន7លើកក្នុងរដូវកាល2021ក្នុងនាមជាកីឡាករបາກអោយក្រុម Red Bull គណៈការប្រកួតរុកគេបានឈ្នះត្រឹម3ពិន្ទុទៅលើជើងខ្លាំងសញ្ជាតិអង់គ្លេស Hamilton ដែលបາກអោយក្រុម Mercedes នៅពេលដែលកីឡាករមិត្តរួមក្រុម Valtteri Bottas ឈរនៅលេខ3នាំមុខកីឡាករ Pierre Gasly Alfa Romeo និងក្រុម Ferrari បາກដោយកីឡាករ Charles Leclerc គូបញ្ជាក់ថានេះជាព្រឹត្តិការទី14ក្នុងកម្មវិធីដែលមាន23ព្រឹត្តិការនេះរដូវកាលឆ្នាំ2021នេះ คณะ달ការប្រកួតបន្ទប់នឹងធ្វើឡើងនៅប្រតិអ៊ីតាលីនៃកម្មវិធី Italian Grand Prix ឆ្នាំ2021ដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2021ខាងមុខនេះ